世界有个你，给我呼吸的勇气，就算泪光模糊了一切，在我心中依然美丽。生命最美的奇迹，原来就是与你相遇，是你握住我手心，去面对风和雨，把结局交给上帝决定。我只是想要幸福，用一生努力追逐，让星光带路，不管多无助，每一步都铭心刻骨。我只是想要幸福，为了爱不怕豪赌，我不会认输，我不愿让步，守在你身边再多苦我都已满足。我只是想要幸福，用一生努力追逐，让星光带路，不管多无助，每一步都铭心刻骨。我只是想要幸福，为了爱不怕好赌，我不会认输，我不愿让步，守在你身边再多苦我都已满足。ឈិនជីលោកភ្លេចខ្ញុំហើយពីឆ្នាំមុនលោកជួបគ្រោះថ្នាក់ដេកពេទ្យខ្ញុំជាពេទ្យព្យាបាលឲ្យលោកលោកគ្រូចឹងនៅជាងមួយឆ្នាំមុនខ្ញុំទទួលសម្បត្តិមួយច្បាប់អត់មានដាក់ឈ្មោះអ្នកទទួលទេប៉ុន្តែមានដាក់ជួបគ្រោះថ្នាក់នៅខែណាថ្ងៃណាខ្ញុំទទួលសម្បត្តិនេះទុំពីព្រោះខ្ញុំរកលោកមិនឃើញខ្ញុំទុកសម្បត្តិនេះរហូតដល់ថ្ងៃនេះអត់ដាក់ឈ្មោះអ្នកទទួលសម្បត្តិទេមិនក៏ដឹងថាផ្ញើឲ្យខ្ញុំលោកមើលទៅអ្នកមានគុណចិត្តទីក្រុងសូមឲ្យលោកឆាប់ជាសះស្បើយខ្ញុំមិនបានជួយមើលលោកខ្ញុំរីកចិត្តណាស់សូមលោកអធិស្ឋានឲ្យខ្ញុំផងអ្នកនាងប្រយ័ត្នខ្ញុំនៅបែកចេញរើមនុស្សសៀងហើយទូរស័ព្ទដល់លេខថ្មីបើសិនជារកខ្ញុំមិនឃើញលោកប្រកាសជាគិតថាខ្ញុំជាមនុស្សបាក់ប្រាហើយតង់ស៊ីលុមិនមែនជាអ្នកស្រុកតៃវ៉ាន់ទេបងជួយជីវិតគេគេរត់គេពីបងលេខទូរស័ព្ទចាស់គេឈប់ប្រាហើយគេប្រាលេខថ្មីលោកខាងខ្ញុំក៏បានចង់ជួយខ្ញុំក៏បានខ្ញុំសូមគោរពលោកសង្ឃឹមថាលោកព្រមទទួលខ្ញុំដឹងលោកជួយជីវិតខ្ញុំធ្វើលោកស្ដាយក្រៃទោះជាខ្ញុំអរគុណលោកក៏ដោយលោកមិនមិនឃើញទេសង្ឃឹមថាលោកទូឱកាសឲ្យខ្ញុំអរគុណលោកបានទេលោកអ្នកមានគុណរបស់ខ្ញុំចាប់ពីថ្ងៃនេះតទៅខ្ញុំគោរពលោករាល់ថ្ងៃថ្ងៃណាលោកអធិស្ឋានឲ្យខ្ញុំថ្ងៃណាលោកទេឲ្យខ្ញុំសេលូនៅសៀងហៃសង្ឃឹមថាលោកទេមកសំអីលោកមានអាយុ100សួស្ដីមិញមានកម្លាំងម្ល៉េះទៅញ៉ាំបាយហើយអ្ហាឆិនជីអាអូយមានរឿងអីអឺអត់អីទេខ្ញុំចំពប់ជើងដួលអូយមែនហើយអឺអត់ត្រូវហើយម៉ាក់លោកចាំមកហើយលោកមានមើលថែម៉ាក់របស់លោកទេម៉ាក់ខ្ញុំសុខសប្បាយទេគាត់អត់កើតអីណាប៉ិតមែននេះអញ្ចឹងល្អណាស់លោកមកសិង្ហហើយមែនទីយ៉ាងម៉េចនឹង
មានរឿងច្រើនធុញទ្រាន់ណាស់គឺរឿងយានហុងសានភ្ជាប់ពាក្យជាមួយនឹងសិឈិនមែនទេមិនក៏នាងដឹងរឿងនេះលោកផ្លេចហើយថ្ងៃនោះនៅសៀងហៃលោកនិយាយទូរស័ព្ទអបអរសាទរយានហុងសានខ្ញុំនៅជិតលោកអូមិនហើយខ្ញុំកំពុងតែគិតបើសិនជាខ្ញុំចូលរួមអាពាហ៍ពិពាហ៍ហុងសានខ្ញុំខ្លាចគេរអ៊ីខ្លួនប៉ុន្តែបើមិនទៅខ្លាចពួកគេថាខ្ញុំមិនងាយគេចាខ្លួនលោកវិញលោកចង់យ៉ាងម៉េចខ្ញុំចង់ទៅសៀងហៃវិញឆាប់ឆាប់នេះនាងសាច់អីខ្ញុំសាច់លោកខ្មាស់គេធម្មតាលោកថាខ្ញុំសាហាវណាស់ពេលនេះហាត់អីទៅជាអណ្ដាក់រួនកសៀងហៃមិនមែនជារបស់លោកខ្លួនឯងទេមានមនុស្សច្រើនណាស់លោកមកសៀងហៃធ្វើការក្រាន់ត្រកបាយពីពេលប៉ុណ្ណោះអាហាខ្ញុំនិយាយមួយម៉ាត់នាងនិយាយ300ម៉ាត់នាងកាច់ដាក់ណែណាលោកធ្វើអីនឹងភ្លៀងហើយបិទបង្អួចអេកុំបិទបង្អួចប្រើទឹកភ្លៀងខ្លះទៅឲ្យស្វាងខូចក្បាលនេះឈួតទេហ៎ខូចក្បាលលោកខូចហើយសំបីតែខ្លួនឯងចង់ធ្វើអ្វីក៏មិនដឹងប្រើទឹកភ្លៀងក៏ដោយមិនឆាតទេចាំបានទេខ្ញុំប្រាប់លោកថាអនុសាវរីយ៍ល្អល្អកុំឲ្យខ្លាចតែជារឿងស្ដាយក្រោយបានលោកទុកយាយសានជាមិត្តភក្តិលោកមិនទៅឲ្យប៉ុននាងលោកត្រូវស្ដាយក្រោយអ្នកទាំងពីរជាមិត្តភក្តិមកយូរហើយហងសានភ្ជាប់ពាក្យលោកមិនទៅឲ្យប៉ុថ្ងៃក្រោយលោកនឹងត្រូវមានវិបដិសារីមិនបាច់ប្រាខុសក្បាលគិតទេដូច្នេះសួរដួងចិត្តខ្លួនឯងទៅវាចេះឈឺទេវាចេះយំទេនឹងប្រហែលជាលើកទី1ហើយលោកដឹងថាបេះដូងនៅកន្លែងណាការប៉ិនបេះដូងនៅកន្លែងដាំទ្រូងរបស់លោកអេលោកកេងលក់ហើយលោកមិនស្ដាប់ខ្ញុំនិយាយទេឬមួយលោកត្រូវហងសានភ្លៀងខ្លាំងណាស់ទៅយ៉ាងម៉េចទៅលោកងូតទឹកភ្លៀងអីនឹងឲ្យខ្ញុំត្រូវទឹកភ្លៀងហ៎លោកព្រមស្ដាប់តាមខ្ញុំតាំងពីពេលណាមកពីមុនខ្ញុំបានសាកល្បងត្រូវទឹកភ្លៀងរួចក៏រងៀនណាប្រសាយអស់ច្រើនថ្ងៃទៀតផងរហូតដល់តែមានអកអកទៀតផងណាហេខ្ញុំជាអ្នកត្រូវទឹកភ្លៀងនាងក្អកស្អីខ្ញុំនិយាយលឿនពេកឆ្លក់ទឹកមាត់ទៅស្រីឈួតស្រីល្ងងខ្ញុំល្ងងល្អជាងខូចក្បាលលោកខោចគួរធ្វើយ៉ាងម៉េចខ្ញុំដឹងហើយស្អែកធ្វើយ៉ាងម៉េចខ្ញុំដឹងហើយសៀវលូអាមានមនុស្សនៅក្រុមហ៊ុនបារោកូនមុខមាត់គេគួរខ្លាចណាស់គ្រាន់តែឃើញឡើងព្រឹកក្បាលសំពងណាស់អ្នកស្រីប្រធានសុខភាពនាងជាហើយហ៎ជាច្រើនហើយនិយាយអញ្ចឹងបានន័យថានាងជាហើយការប៉ិនខ្ញុំអត់កើតអីទេអរគុណលោកស្រីបារម្ភពីខ្ញុំបើសិនជាអញ្ចឹងមែនហេតុអីក៏តាហុងគេសុកចិត្តឆ្លោះជាមួយខ្ញុំគេសុកចិនឈប់ធ្វើការហេតុអីគេមិនទូរស័ព្ទប្រាប់នាងមិនទៅជាកន្លែងនេះការប៉ិនមានរឿងអីទៅអូគឺអញ្ចេះទេកំរងដែលនាងធ្វើនោះអតិថិជនធ្វើរួចពេញចិត្តណាស់សម្រាប់ចិនថ្ងៃស្អែកមុនឡើងយន្តហោះធ្វើកិច្ចសន្យាថ្ងៃស្អែកអេប៉ុន្តែដេញនោះរឿងបាត់ដេញនោះខ្ញុំដឹងហើយហេតុនេះហើយខ្ញុំឲ្យតាហុងប្រាប់នាងខ្ញុំចង់ឲ្យនាងទៅក្រុមហ៊ុនធ្វើការម្ដងទៀតអត់មាននាងជួយខ្ញុំខ្លាចធ្វើមិនទាន់បើសិនជាធ្វើមិនទាន់ពេលពួកយើងបាត់បង់មួយធំខ្ញុំដឹងហើយ
ខ្ញុំដកក្អែឡើយនេះតែក្រុមហ៊ុនអរគុណច្រើនស៊ីលូខ្ញុំទៅសិនហើយណាការងារក្រុមហ៊ុនសង្ឃឹមទៅលើនាងហើយអត់អីទេមកពីខ្ញុំធ្វើការប្រហែសពេកធ្វើឲ្យបាត់ឌីនឹងណាប៉ាខ្ញុំប៉ាដឹងកូនទៅក្រុមហ៊ុនធ្វើការប៉ាលឺនិយាយទូរស័ព្ទឲ្យតាខ្ញុំដឹងប៉ាបារម្ភប៉ុន្តែប៉ាយល់កូនឃើញគេមានទុកទ្រពបាត់បានចង់ទៅជួយគេតើមែនទេប៉ាដឹងថាប៉ាខាត់កូនបាត់បានទេក៏ប៉ុន្តែមានលក្ខខណ្ឌមួយកូនត្រូវសន្យានឹងប៉ាថាយប់នេះត្រូវគេឲ្យលក់ស្រួលឲ្យមានកម្លាំងថ្ងៃស្អែកកូនចង់ទៅក្រុមហ៊ុនធ្វើការប៉ាមិនថាអីនោះទេយល់ប៉ុន្តែប៉ាបារម្ភពីខ្ញុំដឹងប៉ុន្តែឲ្យខ្ញុំកេងយ៉ាងម៉េចទៅខ្ញុំកេងមលក់ទីណែប៉ាត្រៀមទុករួចអស់ហើយណែលេថ្នាំល្ងួយដេកប្រក្របទៅធានាថាកូនប្រកាសជាកេងលក់មិនយប់មិនថ្ងៃពេលភ្ញាក់ឡើងមានស្មារតីល្អកម្លាំងខ្លាំងក្លាធ្វើការតាមចិត្តត្រូវហើយកេងលក់3ថ្ងៃតាហុងឆាប់ធ្វើការទៅការងារឲ្យខ្ញុំធ្វើខ្ញុំមានកម្លាំងទឹកទៅជាមួយនឹងតាហុងពិតមែនហើយចាំធ្វើការងារក្រុមហ៊ុនរួចកូនជាមួយតាហុងទៅភូមិភាគខាងត្បូងរកការងារធ្វើកូនដឹងទីរដូវរងានៅសៀងហៃរងាឡើងរួញអស់ទៅហើយនៅមានទៀតមានទៀតស្រីម្នាក់ឈ្មោះស្អីប្រធានលីវនោះអូយមុខរបស់គេកាចសាហាវគួរខ្លាចខ្លាំងណាស់បើសិនខ្ញុំសួរមិនបានតាធ្វើមុខដូចជាថ្ងៃនេះទៅផ្ទាល់ជាមួយនឹងតាហុងទៅណែតាកូនដឹងទេការពីមុនអឺនេះកើតឡើងតាំងពីយូរដាស់មកហើយនៅជុំមិញដី100គីឡូមានឪពុកសង្ហាម្នាក់មានកូនស្រីមួយស្អាតអស្ចារ្យណាស់ប៉ុន្តែរពឹសណាស់ភ្នែករបស់គេធំហើយមូលក្រឡងភ្នែករបស់គេប្រៀបដូចជាភ្នែករបស់កូនឆ្លុះហើយមានថ្ងៃមួយកូនឆ្លុះនោះរត់ចេញពីផ្ទះរត់ចូលទៅក្នុងព្រៃសិលូសិលូនាំនេះមានប្រសិទ្ធភាពក្រត់បើសិលូថ្ងៃនេះនាងមកធ្វើការលឿនណាស់ហ៎ប្រែហើយក្រុមហ៊ុនប្រកាសខ្ញុំពួកឯងម្នាក់គិតតែពីផលប្រយោជន៍ខ្លួនឯងប៉ុន្តែលោកដឹងទីនៅពេលលោកដេកនៅមន្ទីរពេទ្យខ្ញុំបារម្ភពីលោកលោកយកម្នាក់ឯងខ្ញុំពិតជាគិតពីលោកពិតមែននៅទីនេះខ្ញុំមិនអាចអាប់ដៃឈមមើលទេពីព្រោះថ្ងៃនេះមានមនុស្សមកធ្វើសង្គ្រាមប៉ាខ្ញុំនិយាយច្រើនណាស់គ្រាន់តែប៉ុណ្្នឹងប្រាប់ឯងឯងកុំគាត់បាបពេកចាំមើលឯងមានក្បាល3ដៃ6ធ្វើបានទេមិនបានទេបើសិនជាឯងឈរនៅពីក្រោយមើលខ្ញុំធ្វើការខ្ញុំញាត់ដៃធ្វើមិនកើតទេខ្ញុំចង់និយាយថាសាមគ្គីមានកម្លាំងធំហេអលូតោងណែខ្ញុំជិនយៀតណែសុំទោសសុំសួរតិចខ្ញុំចង់សុំច្បាប់ពី3ថ្ងៃទៀតប
ន្តែមិនដឹងថានិយាយជាមួយនឹងស្ដេចយមរាជយ៉ាងម៉េចទេថាមិញនេះអ្នកស្រីលាវកំពុងខឹងខ្លាំងណាស់លោកចង់ចាក់សាំងលើភ្លើងទៀតអីប៉ុននេះមិនស្អាតទេត្រូវធ្វើម្ដងទៀតអេចុះខាងលោកធ្វើរួចហើយណាអេអត់ខ្ញុំធ្វើយ៉ាងម៉េចហើយចារឿងរបស់លោកលោកដោះស្រាយខ្លួនឯងទេយប់នេះម៉ោង8បើមិនបានធ្វើកិច្ចសន្យាទេថាកែដេញខ្ញុំចេញហើយឥឡូវស៊ីលូក៏ត្រូវបាត់បង់ការងារធ្វើដែរមានរឿងអីមិនក៏ធូនធូនម្ល៉េះគឺរឿងឌីហ៎ត្រូវហើយគឺឌីស៊ីលូធ្វើអីលោកថាម៉េចលោកមិនបានបោះចោលទេទុកនៅកន្លែងណាខ្ញុំទៅយកថាម៉េចមកចាប់ផ្ទះទៅបៃជីងទៅយកមិនបានអេមានអីខុសពីបាត់ទេលោកដឹងទេចាំមិនបានគឺត្រូវធ្វើម្ដងទៀតអេអេចាំសិនអេអាលូតាហុងនិយាយទៅហាត់អីកាស៊ីលូរបួសអើបានហើយឆាប់និយាយទៅសំឡេងលោកដូចជាភ្នាក់ផ្អើពេញក្រុមហ៊ុនហើយស៊ីលូដៃនាងយ៉ាងម៉េចហើយមិនតាហុងថាតាហុងនិយាយប្រដាប្រាស់ទេកុំជឿគេដៃខ្ញុំមិនកាត់អីទេគ្រាន់តែក្រិចកាត់ដៃតែទេមិនអីមែនណាអត់អីទេពិតជាមិនអីមែនណាអឺបានហើយបានហើយថ្ងៃនេះមានការងារច្រើនណាស់អត់មានពេលនិយាយជាមួយលោកទេអឺពេលថ្ងៃពួកយើងមានប្រជុំទៀតបានហើយខ្ញុំដាក់ទូរស័ព្ទឲ្យហេតុអីក៏មិនចង់ឲ្យគេដឹងឯងចង់ការពារគេទៀតទេឲ្យគេដឹងធ្វើអីទៅស្មានថាគេមកជួយយើងបាននេះបានហើយឆាប់ធ្វើការទៅប្រយ័ត្នធ្វើមិនទាន់ពេលថ្ងៃមិនបានផឹកតែណាអេយកវេលាទៅណាម៉ាក់ក្រុមហ៊ុនមានបញ្ហាកាត់ឡើងខ្ញុំប្រញាប់ទៅនេះលេខទូរស័ព្ទនៅសៀងហៃខ្ញុំទៅដល់តេតងមកម៉ាក់អាយីម៉ាក់ខ្ញុំគ្មានពេល5នាទីអេម៉ាក់ខំបោឯងតម្រាំនិយាយជាមួយឯងបានណាមិនក៏ឯងចង់ទៅទៀតម៉ាក់សុំទោសលោកនៅដដែលអត់មានប្រែប្រួលសោះនៅតែក្មេងដូចកាលពីមុនចឹងហេសសៅពេកហើយអរគុណសំជើញអរគុណអេអរគុណទាំងអស់គ្នាបែបដូចខ្ញុំប្រកល់ឲ្យបងទៅហើយភ្ជាប់ពាក្យថ្ងៃនេះការពិតគូដណ្ដឹងខ្ញុំសំតែជាបងទៅត្រេះហេតុអីក៏មិនមែនបងអ្នកដែលខុសខើជាងគេការពិតតែគឺជាបងបាក់បងជឿថាអ្វីអ្វីកន្លងមកបងគួរតែឲ្យពោះខ្ញុំដល់សន្តិចិត្តតែថ្ងៃស្អាតខ្ញុំជាមួយសិឈានរងចាំបងបាក់បងធ្វើមិនបានទេកុំឲ្យខ្ញុំឃើញមកបងទីអ្វីដែលបងធ្វើគឺជាការធ្វើពុតទេខ្ញុំមិនត្រូវការទេអរគុណឲ្យដល់បានជឿញមកអរគុណអរគុណអេយ៉ាងមិនដាច់សេចក្ដីមកឲ្យអរគុណអបអសាទរអរគុណហងសានឃើញទេបន្តោងគុជមួយនេះគឺកូនចង់បានតាំងពីនៅក្មេងមកឲ្យជាងធ្វើខ្សែកសំនឹងបន្តោងមួយនេះឲ្យសំនឹងរូបការរបស់កូនឃើញទេស្អាតណាស់ឃើញទេថ្ងៃនេះបានទៅលើកូនហើយម៉ែកូនមិនចង់ជាប់ពាក្យទេកូនមិនចង់រៀបការជាមួយសិឈិនទេកូននិយាយស្អីហ្នឹងអាយុនៅឆ្នេរសមុទ្របាននិយាយអីជាមួយនឹងកូនឈិនជាអាននិយាយអីទេកូនជាអ្នកនិយាយអ្នកដែលកូនស្រឡាញ់មិនមែនសិឈិនទេកូនមិនរៀបការទេម៉ាក់ជួយកូនរំសាយកម្មវិធីថ្ងៃនេះបានទេម៉ាក់ជួយកូនបានទេម៉ាក់ខ្ញុំមិនចង់ឲ្យសិឈិនគេខូចចិត្តជាងនេះទៀតទេហេតុផលមួយនេះម៉ាក់មិនអាចទទួលយកបានទេកូនដឹងទេនៅខាងក្រៅមានភ្ញៀវមកច្រើនណាស់សតតែជាអ្នកមានមុខមាត់ស័កសមជាមួយនឹងគ្រួសារពួកយើងទាំងពីរបើសិនជារំសាយតើឲ្យគ្រួសារយានយើងជាប់មុខទៅទុកនៅកន្លែងណាទៅហើយឪពុកម្ដាយរបស់សិឈានយកមុខទៅទុកឯណាពួកគាត់យល់ឃើញយ៉ាងម៉េចចំពោះយើងម៉ាក់មុខមាត់នឹងសុភមង្គលរបស់កូនមួយណាសំខាន់ជាងរឿងនេះមិនមែនលេងសើចទេកូនដឹងទេបើសិនជារំសាយកម្មវិធីភ្ជាប់ពាក្យមិនត្រឹមតែបាត់បង់អនាគតកូនទេថែមទាំងប៉ះពាល់ដល់សិឈាននិងប៉ះពាល់ដល់អាជីវទៀត
ជីហុងសាសុំទោសណាមិនបានទៅជួបរំពិធីភ្ជាប់ពាក្យពូនាងបងមិនមកពីព្រោះបងមិនហ៊ានប្រឈមមុខនឹងការពិនមិនហ៊ានឲ្យពខ្ញុំមិនមែនទេខ្ញុំមានធុរៈសំខាន់ទៅសៀងហៃទៅសៀងហៃថ្ងៃនេះពេលនេះណែណាពេលនេះខ្ញុំនៅពលានយន្តហោះចេញក្រៅមិនបានទេហងសានជូនពលអ្នកទាំងពីរដែលសតិចិត្តណាពួកយើងទាំង3នាក់ធំជាមួយគ្នាការពិតខ្ញុំមិនដឹងថាស៊ឺឈិនស្រឡាញ់នាងទេរយៈពេលកន្លងមកនេះពួកខ្ញុំដឹងថាស៊ឺឈិនស្រឡាញ់នាងរកឃើញអ្នកស្រឡាញ់ខ្លួនយើងពិតប្រាកដមិនមែនជាការងាយស្រួលទេឡោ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 ស៊ឺឈិនគ្រប់គ្រងនាងចូលសិល្បៈគេជាគូជីវិតរបស់នាងខ្ញុំជឿថាស៊ឺឈិននឹងស្រឡាញ់នាងអស់មួយជីវិតអ្វីដែលនាងយកបានគឺបេះដូងរបស់ស៊ឺឈិនហើយនឹងមិត្តភាពពួកយើងហុងសានខ្ញុំសូមឲ្យនាងមានសុភមង្គលនឹងមានសេចក្តីសុខរស់នៅជាមួយគ្នារៀងរហូតហុងសានខ្ញុំសូមទោសប៉ុន្មានដែលខ្ញុំមានធុរៈមិនបានទៅចូលរួមសេឈីនហុងសានមានរឿងអីហ៎សំតើខ្ញុំមិនអាចភ្ជាប់ពាក្យជាមួយបងបានទេខ្ញុំហេហើយវារឿងអីទៅចឹងវារឿងអីហេតុអីបាត់ទៅជាយ៉ាងនេះចឹងសំតឹងធ្វើឲ្យគ្រួសារបងអាម៉ាស់មកហើយនាងមិនចង់ភ្ជាប់ពាក្យជាមួយខ្ញុំហេតុអីមិនប្រាប់ខ្ញុំមុនព្រោះតែអាយុមែនទេដល់ចាំខ្ញុំមិនដែលភ្លេចអាជាទីខ្ញុំទៅអរិបសម្ដែងនិងទៅសៀងហៃសម្ដែងរឿងទាំងអស់នេះក៏ប្រូតែអាជាដែរយ៉ាងម៉េចត្រូវទៅសៀងហៃសម្ដែងទៀតហើយពួកគេធ្វើជ្រុលពេកហើយលោកគ្រូហាមាត់ទៅហើយខ្ញុំមិនហ៊ានបដិសេធទេតាំងពីជួបជាមួយឈិនជាវិញរឿងពួកយើងពីរនេះខ្ញុំព្យាយាមលាក់នឹងអាជីព្រោះតែចង់ឲ្យគេមកតៃវ៉ាន់វិញខ្ញុំក៏ហត់ថានឹងមិញឈឺរឿងភ្ជាប់ពាក្យរបស់ពួកយើងទាំងពីរនេះដើម្បីឲ្យអាជីឃ្លាតឆ្ងាយពីពួកយើងសុជីនបងល្អជាមួយខ្ញុំណាស់ខ្ញុំមិនអាយបងអភ័យទៅឲ្យខ្ញុំទេខ្ញុំមិនចង់កុហកបងអស់មួយជីវិតទេខ្ញុំបំផ្លាញអនាគតខ្លួនខ្ញុំបំផ្លាញអនាគតអាជីខ្ញុំមិនចង់បំផ្លាញអនាគតបងទេពីព្រោះសុភមង្គលបងមិនមែនជារបស់ខ្ញុំទេសេលូឯកសារដែលអញត្រូវការខ្ញុំរៀបចំរួចហើយពួកយើងទៅហ
ខ្ញុំសន្យាជាមួយអតិថិជនយប់នេះធ្វើកិច្ចសន្យាហេតុនេះពេលជួបជាមួយអតិថិជនរួចថ្ងៃស្អែកនាងមកធ្វើការតាមធម្មតាខ្ញុំមកក្រុមហ៊ុនលាឈុំអ្នកធ្វើការមិនចេះទទួលខុសត្រូវដូចជាសុនហឺមីងនាងជាមួយសៀវលូយកចិត្តទុកដាក់នឹងការងារប៉ះពាល់ដល់គេក្រុមហ៊ុនធ្វើការដូចជារបស់អ្នកទាំងពីរទៅហើយតែយើងអាឡូបាបាម៉ាត់ខ្ញុំដឹងហើយសេលូអាចាំតៃឡង សុំទោសលោកឈិនពួកគេកំពុងធ្វើមិនទាន់ធ្វើរួចទេខ្ញុំចង់ឲ្យលោកចាំមកផ្លែទៀតបានទេឲ្យខ្ញុំនៅចាំទៀតអ្នកស្រីដឹងទេខ្ញុំត្រូវប្រញាប់ឡើងយន្តហោះឲ្យទាន់ម៉ោងណាខ្ញុំសុំទោសបាច់ធួតទីនេះខ្ញុំរកឃើញហើយស្មាននេះពិបាករកតាក់ស៊ីជិះណាស់ចាំមកផ្លែតខ្ញុំរៀនជីកង់បានតែប្រមាណថ្ងៃទីតែកុំបារម្ភអីយ៉ាងណាក៏ដោយខ្ញុំនឹងទៅឲ្យទាន់ពេលខ្ញុំជាសិស្សរបស់នាងនាងជឿជាក់លើខ្ញុំទេលោកសេលីវសំទោសខ្ញុំមិនអាចរងចាំតទៅទៀតទេកិច្ចសន្យារបស់ពួកយើងយប់នេះគឺមិនអាចសម្រេចបានទេអូខេលោកឈិនសំទោសពួកខ្ញុំធ្វើឲ្យលោកខកពេលឡើងយន្តហោះគឺពួកខ្ញុំបានហើយខ្ញុំមិនចង់ស្ដាប់អ្នកស្រីបកស្រាយទៀតទេសំទោសដោយសារតែពេលវេលាខ្ញុំមិនអាចរងចាំតទៅទៀតបានទេឈប់សិនអ្នកស្រីសំទោសពួកខ្ញុំមកយឺនប៉ុន្មានឆ្នាំមកនេះមានរបស់ចេញថ្មីមានរបស់ទំនើបខ្លាំងណាស់ពួកខ្ញុំរកឃើញផ្លូវមួយវាយចូលទីផ្សារបានរបស់ទំនើបធ្វើឲ្យសិស្សសាលាចាប់អារម្មណ៍បានក៏ធ្វើឲ្យអ្នកវ័យកណ្ដាលចាប់អារម្មណ៍បានដែរខ្ញុំជាប់ប្រជុំមកតាន់ពេលហើយតាហងមិនអាចខ្ញុំធ្វើអីទេខ្ញុំប្រាប់មកនយីគេធ្វើតាមខ្ញុំអត់មាននរណាហ៊ានតវ៉ានោះទេប៉ាមិនបានឃើញទេថ្ងៃនេះខ្ញុំពូកែណាស់ដឹងទេអាដៃខ្ញុំខ្ញុំសាក់មើលសិនអើហាវ៉ាអាយ៉ាប៉ាកំឡុងខ្ញុំខ្លាំងណាស់ម្រាមដៃជាងកាំងខ្ញុំចាក់ទម្លុះចិញ្ចៀងពិតមែនណាពិតមែនប៉ាមិនជាមកមើលទេដៃខ្ញុំជាហើយបន្តិចទៀតខ្ញុំទៅផ្ទះញ៉ាំសុបមាន់ដែលប៉ាធ្វើប៉ណ្ណឹងបានហើយមិនអីទេអើបានហើយអ
ះដៃនាងកាត់អីអេលោកចាញ់មកធ្វើអីប៉ាប៉ាខ្ញុំថាថ្ងៃនេះធ្វើសុបមន់តែផ្ទះខ្ញុំញ៉ាំសុបមន់តែដៃនាងរបួសមន្តីប្រកាសហើយខ្ញុំធ្វើអ្វីក៏ដោយលាក់មិនចិត្តនោះទីខ្ញុំមិនដាច់កុហកណាទេប៉ាខ្ញុំជាមួយតាហុងឆាប់ភ្ញាក់ផ្អើលណាអាយ៉ាលោកកុំឈ្គួតតាមពួកគេទាំងពីរនាក់បើសិនដែរខ្ញុំឈឺមែនធ្វើម៉េចមកធ្វើការបានកាលពីក្មេងខ្ញុំខ្លាចស្លាប់ណាឲ្យតែឈឺអីតែគឺខ្លាចបានហើយនាងសាយដាក់ខ្ញុំចឹងគិតថាខ្ញុំឈ្គួតអេកុំកុហកខ្ញុំទៀតបានទីបានអរគុណពិបាកដល់អ្នកទាំងអស់គ្នាហើយគួរទីគួរទីពិបាកដល់អ្នកហើយចាស់លីហើយអេសួស្តីអ្នកទាំងពីរខ្ញុំឮថាស្ប៉តមួយនេះគឺលោកជាអ្នកធ្វើដល់ផ្ទាល់ខ្ញុំសូមអរគុណលោកណាស់ម្យ៉ាងទៀតចិនយាដោយសារតានេះមួយនេះលោកជាយន្តហោះពីតៃវ៉ាន់មកសៀងហៃខ្ញុំសូមអរគុណលោកម្ដងទៀតបានហើយខ្ញុំប្រញាប់ណាស់ចាំពេលខ្ញុំមកពីអាមេរិកវិញចាំខ្ញុំអញ្ជើញអ្នកទាំងអស់គ្នាញ៉ាំបាយលាសិនហើយណាចិនជីស្អែកពេលព្រឹកមកការិយាល័យរបស់ខ្ញុំអស់បាទហើយសេឡូពួកយើងការពារជីវិតបានហើយអេអាយ៉ាពេលដែលលោកជាមួយនឹងសេឡូចុះមកដល់ពួកលោកដូចជាអ្នកខ្លះហានអញ្ចឹងហើយពិតជាអស្ចារ្យខ្លាំងណាស់គេពួកយើងទទួលបានជោគជ័យហើយកុំឲ្យពួកគេអួតពេកជំងឺម៉ាក់របស់លោកមិនអីទេអត់អីទេអរគុណអ្នកស្រីលោកសុំច្បាប់ទៅផ្ទះធ្វើឲ្យក្រុមហ៊ុនស្ទើរតែមានគ្រោះថ្នាក់នៅមានទីក្រុមហ៊ុនធ្វើពាណិជ្ជកម្មមិនដូចមុខរបរផ្សេងទីមានបញ្ហាកើតឡើងរាល់ថ្ងៃផ្ទះលោកនៅឯតៃវ៉ាន់សុខភាពម្ដាយលោកមិនសូវល្អបើសិនជាមានរឿងដូចគ្នាកើតឡើងទីលោកថាតើមើលខ្ញុំគួរធ្វើយ៉ាងម៉េចមិនឲ្យមានលើក្រាញ់ទីទីគ្រាន់តែទៅម្ដងក៏មានរឿងធំទៅហើយមិនក៏លោកដឹងថាសុខភាពម្ដាយរបស់លោកអត់មានបញ្ហាអីនោះស្ថានភាពដូចគ្នានេះមិនកើតឡើងទៀតទេរឿងកើតឡើងម្ដងនេះចៃដន្យណាស់ហើយចម្លែកទៀតតែខ្ញុំហ៊ានធានាថាមិនឲ្យរឿងនេះកើតឡើងទៀតទេខ្ញុំជាអ្នកបង្ហើបឲ្យតុងសៀវលូដឹងការពិនអ្នកធ្វើពាណិជ្ជកម្មនេះគឺលោកទេខ្ញុំហ៎ខ្ញុំយល់ថាពាណិជ្ជកម្មនេះធ្វើបានល្អណាស់បើសិនជាខ្ញុំជាអតិថិជនខ្ញុំប្រកាសជាទិញក្រុមហ៊ុននេះលោកនិយាយនេះគឺជាការពិតទេប៉ុន្តែបើសិនជាតាមទឹកកតាឈឺឈឺមួយទៀតវាកាន់តែល្អអ្នករសាទុកនេះគឺលោកអ្នកហោះមកពីតៃវ៉ាន់ក៏ជាលោកនៅក្នុងរយៈពេលសាក់លបងនេះលោកមានគុណសម្បត្តិច្រើនណាស់ដូច្នេះពីថ្ងៃនេះតទៅលោកជា
សមាជិករបស់ក្រុមហ៊ុនមានសិទ្ធិចូលរួមប្រជុំខ្ញុំចូលរួមប្រជុំបានណាជីកុំតាន់អាលអខ្លាំងពីធ្វើការសង្ឃឹមទៅលើសមត្ថភាពមិនមែនសង្ឃឹមទៅលើរាសីទេបើសិនជាធ្វើការមិនបានល្អខ្ញុំមិនទុកមុខឲ្យលោកទីឲ្យលោកធ្វើការរីរងដូចពីមុនវិញទៅវិញបានហើយលឹងឡើងលឹងឡើងអរគុណអ្នកស្រីខ្ញុំនឹងប្រឹងប្រែងអាឡូអាអាឡូអត់អីទេអត់អីទេអត់អីទេអរគុណជួយត្រេកអរអាយីជួយត្រេកអរអបអសតោជួយត្រេកអបអសតោអបអសតោណាយីអ្នកស្រីយីអរអាយីមកធ្វើការនៅក្រុមហ៊ុននេះគាត់ដឹងថាពិតជាមើលមនុស្សមិនខុសនោះទេត្រូវដែរទេមែនហើយមែនហើយថ្ងៃទៀតបើកប្រាក់ខែហើយឈិនយាកថាបើកប្រាក់ខែខែដំបូងនិយាយបងប្អូនទាំងអស់គ្នាញ៉ាំបាយឆ្ងាញ់ណាស់ណ៎ណ៎ណ៎សាក់តែទៅផាត់មកបោះទៀតចាំមិនដែរឆ្ងាញ់ទេអាមុននេះឆ្ងាញ់ណាស់មិននិយាយឆ្ងាញ់ទេណាសាក់ហើយកុំអីកុំលេងច្រើនពេកថតរីទៅមកម៉ាម៉ាម៉ាថតរុកទៅហេថតរសាបន្តិចណាអាចោលស្រួលចោលស្រួលហេថតរសាថតរសាអញ្ជាអាមួយនេះធំម្លឹងម្លឹងមិនងាយឆ្អិននោះទេអេតែទៀតពួកយើងញ៉ាំសាច់អាំងមានខ្វះអ្វីទៀតដែរទេខ្វះអីខ្ញុំទៅទិញអាយឆាប់ឡើងអេសំទោសនៅតាមផ្លូវនៅតាមផ្លូវធំឆ្ងាយណាស់ខ្ញុំនាំលោកដើរតាមផ្លូវកាត់វិញលោកអេអាំងសាច់ឲ្យច្រើនទៅឲ្យគេយកទៅខាងនោះអូអើណែណែនេះកុំអាំងយកពេកខ្លាចអស់ហើយអាំងឲ្យគ្រឿងបន្តិចទៅឆ្ងាញ់មិនមែនហើយប្រែវាទៅទីនេះជាទីណាយមិញនឹងខ្ញុំប្រាប់ថាទៅផ្លូវដដែលនេះមិនព្រមចង់មកតាមផ្លូវនេះខាងមុខមានផ្លូវទីណែមនុស្សយើងមានកំណត់ខុសៗគ្នាណាគិតដូចខ្ញុំរកឃើញកន្លែងច្រើនអញ្ចឹងនាងប្រាប់ខ្ញុំមកពួកយើងមកទីនេះរកឃើញអីចាត់ដៃនៅខ្ពស់ណាអេហាត់អីក៏ពួកយើងមកដល់ទីនេះអេឆិនជីពួកយើងឡើងទៅចាត់ដៃមើលទៅល្អទីពេលនេះហ៎បើសិនជាឡើងទៅដល់ខាងលើមើលឃើញទេសភាពគឺស្អាតណាស់ហាត់អីពួកយើងត្រូវបញ្ចេញកម្លាំងឡើងទៅកន្លែងខ្ពស់101នៅតែប៉ែកខ្ញុំមិនដាល់ទៅទីលោកប្រាទស្សនៈផ្សេងតែលើពេលវេលាផ្សេងទៅដូចទស្សនៈពួកយើងឈរនៅកន្លែងនេះមើលចិត្តដីមិញជូល្អជាងមើលអាកាសខ្ពស់បើសិនជាពួកយើងឡើងទៅដល់កំពូលមើលចំក្រោមវាទៀតជាងចិត្តដីមិញជូតើដូចជាប្រអប់ឈើគូយ៉ាងចឹងណាមើលឃើញលើមេឃច្បាស់ណាថ្ងៃនេះពួកយើងទាំងអស់គ្នាមកជប់លៀងការប៉ិនពួកយើងធ្វើការមកខែហើយបាត់ជាហត់ណែនណាមែនហើយគូទៅជប់លៀងឲ្យសប្បាយថ្ងៃនេះខ្ញុំសប្បាយណាស
ខ្ញុំថាលោកមានលោកមកពីតៃវ៉ាន់វិញមិនដែលធ្វើមុខស្រាប់បាននោះទេមានរឿងអ្វីមិនសប្បាយចិត្តក្នុងចិត្តមានរឿងអីនឹកចេញមកអស់មកຕົកនៅក្នុងចិត្តពិបាកទ្រាំណាស់រឿងហុងសានភ្ជាប់ពាក្យធ្វើឲ្យលោកមិនសប្បាយចិត្តមែនទេមិនមែនរឿងភ្ជាប់ពាក្យទេគឺម៉ាក់ខ្ញុំម៉ាក់លោកម៉ាក់ខ្ញុំកុហកខ្ញុំថាគាត់ឈឺការពិតអត់ឈឺទេគឺចង់ឲ្យខ្ញុំទៅផ្ទះវិញការពិតគឺជារឿងល្អទេប្រសើរណាស់ខ្ញុំសប្បាយចិត្តណាស់ការពិតម៉ាក់លោកអត់កើតអីនោះទេម៉ាក់លោកមានសុខភាពល្អឆាប់ឡើងសាក់ទៅសាស្រាយទៅអេពេលលោកដឹងថាម៉ាក់លោកអត់កើតអីលោកក៏តែសប្បាយចិត្តម៉ាក់ឃើញម៉ាក់អត់ឈឺធ្វើនំអ៊ីបានខ្ញុំសប្បាយចិត្តណាស់ណែមានអីទៀតមានតែប៉ុណ្្នឹងទេណែថ្ងៃហងសានភ្ជាប់ពាក្យជាមួយនឹងសឺឈិនលោកមិនបានទៅចូលរួមក្នុងចលរិះចិត្តទេស្រេចឲ្យខ្លាំងនិយាយចេញមកសឺឈិនហងសានអ្នកទាំងពីរភ្ជាប់ពាក្យជួយត្រេកអរអ្នកទាំងពីរជាមិត្តភក្តិរបស់ខ្ញុំអ្នកទាំងពីរមានសុភមង្គលខ្ញុំក៏មានសុភមង្គលដែរអេឈិនយេថ្ងៃនេះពួកយើងបានមកនៅទីនេះសន្យានឹងគ្នាទៅមិនថាអ្នកណាកើតមានរឿងអីទេពួកយើងឡើងមកកន្លែងនេះគឺសុំឲ្យសមទេវតាជួយដល់ពួកគេទៅពួកយើងសន្យានឹងគ្នាទៅឲ្យតែបាននៅក្បែរនាងនៅលើលោកនេះមានកន្លែងជាច្រើនដែលមិនដូចគ្នាទេចង់ធ្វើអីលោកខ្ញុំលោកយកច្រាមហើយខ្ញុំល្អជាមួយលោកខ្ញុំរកការងារលោកធ្វើជួយធ្វើការឲ្យលោកពីព្រោះនៅតៃវ៉ាន់លោកជួយជីវិតខ្ញុំលោកជាអ្នកមានគុណខ្ញុំគ្រាន់តែចង់សងគុណលោកប៉ុណ្ណឹងទេអត់មានកំណត់ច្រាមទេខ្ញុំអត់ស្រឡាញ់លោកទេលោកកុំយល់ខាញ់តែម្នាក់ឯងលោកកុំយល់ច្រាមទៀតអីហើយថាឲ្យប្រយ័ត្នឲ្យប្រយ័ត្នទីបំផុតនៅតែធ្វើឲ្យមានរឿងកើតឡើងខ្ញុំពួកឯងទាំងពីរអ្នកនៅលើអាគារខ្ញុំឃើញអស់ហើយឯងអាណិតគេឬក៏ស្រឡាញ់គេមិនមែនទេមកពីខ្ញុំសប្បាយចិត្តពេកទប់អារម្មណ៍មិនបានខ្ញុំកាន់ចឹងទៅស្រីល្ងងខ្ញុំល្ងងណាស់ស្រីល្ងងឆាប់ធ្វើការទេគម្រោងការរបស់ក្រុមហ៊ុន ACV គិតថាជួយឧបត្ថម្ភកុមារាកុមារី100នាក់អឺកម្មវិធីលើកនេះគឺមានពលកម្មហាត់ប្រាណវិជាសាស្ត្រ3មុខនេះសង្ឃឹមថានឹងរកបានកុមារាកុមារីដែលពូកែចែកជាក្រុមធ្វើការងាររួចហើយយកមករៀបចំធ្វើជាពាណិជ្ជកម្មមួយតែម្ដងអេចិនជីពីមុនលោកធ្វើការនៅក្រុមហ៊ុនតន្ត្រីឯងមិនហើយល្អខ្ញុំឲ្យលោកជាមួយនឹងសៀវលុងមើលការខុសត្រូវការងារនេះមែនហើយខ្ញុំដឹងពួកឯងទាំងពីរអ្នកត្រូវរើគ្នាណាស់ឲ្យអ្នកទាំងពីរសហការគ្នាគួរតែអត់មានបញ្ហាអីទេខ្ញុំបកគលឲ្យពួកឯងហើយមកជឿជឿចង់យកឈីមក
天边。